អលោកអ្នកនាងជាទីមេត្រីនៅក្នុងជំនួបសម្ដែងការគូសម្ពនិងសម្ដែងសម្ណាលការងារជាមួយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅរសៀលថ្ងៃទី2ខែឧសភាឆ្នាំ2023ប្រធានរដ្ឋសភាណេប៉ាល់បានបង្ហាញនូវការយល់ឃើញថាភាពដូចគ្នានៃជំនឿលើព្រះពុទ្ធសាសនានឹងធ្វើឲ្យទំនាក់ទំនងរវាងកម្ពុជានិងនេប៉ាល់កាន់តែល្អប្រសើរលោកកណេតប្រាសាទទីមីស៊ីណាប្រធានរដ្ឋសភានេប៉ាល់បានបង្ហាញការយល់ឃើញថាភាពដូចគ្នានៃការគោរពប្រតិបត្តិចំពោះព្រះពុទ្ធសាសនានឹងជាចំណែកមួយជួយឲ្យទំនាក់ទំនងរវាងកម្ពុជានិងនេប៉ាល់កាន់តែល្អប្រសើរប្រធានរដ្ឋសភានេប៉ាល់បានលើកឡើងបែបនេះនៅក្នុងជំនួបសម្ដែងការគួសមនិងសម្ដែងសម្ដាការងារជាមួយនឹងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានារសៀថ្ងៃទី2ខែឧសភាឆ្នាំ2023លោកអៀងសុផល្លែតជំនួយការផ្ទាល់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីបានឲ្យដឹងថានៅក្នុងជំនួបនោះលោកទីមីលស៊ីណាក៏បានគោរពសម្ដែងនៃការអបអរសាទរជូនសម្ដេចតេជោដែលទទួលបាននៅក្រមងារកិត្តិយសពុទ្ធមារមគ្គការភិបាលពីអង្គការពុទ្ធសាសនិកពិភពលោកលោកក៏បានបង្ហាញនៃក្តីរីករាយដែលបានមកកាន់កម្ពុជាសាជាថ្មីដើម្បីពង្រីកនិងពង្រឹងទំនាក់ទំនងនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរទៅលើវិស័យអវបត្តិទេសចរវិនិយោគនិងជាពិសេសគឺលើវិស័យដែលប្រទេសទាំងពីរបានចុះហត្ថលេខាព្រមព្រៀងជាមួយគ្នារួចមកហើយនោះសម្ដេចតេជោហ៊ុនសែនបានថ្លែងអំណរអរគុណប្រធានរដ្ឋសភានេប៉ាល់ដែលបានអញ្ជើញចូលរួមនៅក្នុងពិធីទទួលក្រមងារកិត្តិយសពុទ្ធមារមគ្គាភិបាលនិងសម្ដែងនៃការអបអរជូនសម្ដេចសម្ដេចតេជោក៏បានលើកឡើងដែរថាសម្ដេចពិតជាមានកិត្តិយសណាស់ដែលទទួលបាននៃក្រមងារខ្ពស់បំផុតពាក់ព័ន្ធទៅនឹងព្រះពុទ្ធសាសនាហើយក៏ជាមោទនភាពណាស់ដែរដែលសម្ដេចធ្លាប់ជាក្មេងវត្តហើយនៅពេលនេះត្រូវបានទទួលស្គាល់ថាជាអ្នកប្រតិបត្តិព្រះពុទ្ធសាសនាសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានឯកភាពនឹងប្រធានរដ្ឋសភានៅក្នុងការជំរុញនៃកិច្ចសហប្រតិបត្តិការនិងទំនាក់ទំនងរវាងប្រទេសទាំងពីរតាមរយៈការជំរុញនៃការអនុវត្តវិស័យទាំងឡាយដែលព្រមព្រៀងគ្នារួចហើយដោយឈលលើមូលដ្ឋានដែលប្រទេសទាំងពីរមានដូចគ្នានោះឯង